ចាសសូមជម្រាបសួរលោកស្រីនាងកញ្ញាប្រិមត្តទូរទស្សន៍នាយកជនសម្រាប់ព័ត៌មានប្រចាំថ្ងៃរបស់បណ្ដាញទូរទស្សន៍កម្ពុជា CTN ដំណាងអង្គការសង្គមស៊ីវិលប្រមាណជាង 100 នាក់ដែលសមត្ថកិច្ចចាប់ខ្លួននៅក្នុងការប៉ះទង្គិចគ្នាកាលពីពេលថ្មីៗនេះនៅព្រឹកថ្ងៃទី 29 UNDP, Anka UNSPA, Nung Anka UNIAP, Nung Stantut Jumnum Rampi Tit Pong Dai, Dai Stantut Tengnuk, Rumin, Stantut Sanghaborei, Stantut Brene, Stantut Myanmar, Stantut Indonesia, Stantut Philippines, Stantut Vietnam, Nung Stantut Chen. The Knong Kadakabon Ni Pong Dai, Komin Ka Riang, Pikam Lang Samataka. ខណៈដែលការដើរពេញផ្លូវបង្កឲ្យមានការកកស្ទះចរាចរណ៍នេះគឺជាការចោទប្រកាន់របស់សមត្ថកិច្ចសមត្ថកិច្ចភ្លាមៗនោះបានធ្វើការរារាំងមិនឲ្យដើរដង្ហែតាមដងផ្លូវព្រោះបង្កការកកស្ទះចរាចរណ៍ដល់ប្រជាពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវដោយតម្រូវឲ្យក្រុមអ្នកដើរដង្ហែឡើងជិះលើម៉ូតូកង់ 3 វិញ ទើបអនុញ្ញាតឲ្យបន្តដំណើរទៅមុខទៀតគូកាត់សម្គាល់ថាក្រុមស្ថានទូតនិងក្រុមអង្គការទាំងអស់បានចេញមកទទួលញាត់លើកលែងតែស្ថានទូតវៀតណាមមួយទេដែលជាប់រវល់រៀបចំកម្មវិធីចូលឆ្នាំថ្មីទើបមិនមានដំណាងមកទទួលញាត់នោះទេលោកចុងលឹមប្រធានមន្ត្រីទេសចរខេត្តបន្ទាយមានជ័យបានប្រាប់ ប្រព្រឹត្តទៅជាធម្មតាមិនមានធ្វើឲ្យប៉ះពាល់នោះទេចំណែកឯចំនួនភ្ញៀវទេសចរអន្តរជាតិចូលមកទស្សនាប្រទេសកម្ពុជាតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតនេះវិញក៏នៅតែប្រព្រឹត្តយ៉ាងល្អប្រសើរដែរលោកចុងលឹមបញ្ជាក់ថារយៈពេល12ខែឆ្នាំ2013មានចំនួនភ្ញៀវទេសចរបរទេសដែលឆ្លងកាត់ច្រកទ្វារអន្តរជាតិប៉ោយប៉ែតសរុប 60,000 ពលនៅតែមានការកើនឡើងដដែលប៉ុន្តែការកើនឡើងហាក់ដូចជាតិចតួចបំផុតគឺមិនដល់1%ឡើយបើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2002យោងតាមមន្ត្រីប៉ូលីសម្នាក់ប្រចាំនៅច្រកទ្វារអន្តរជាតិប៉ោយប៉ែតបានប្រាប់ CNC ឲ្យដឹងថាទំនិញគ្រប់ប្រភេទចេញចូលតាមច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតនេះនៅតែមានសកម្មភាពចរាចរណ៍យ៉ាងមមាញឹកដូច្នេះមិនមានហានិភ័យណាមួយកើតឡើងដោយសារតែវិបត្តិនយោបាយនៅប្រទេសថៃនោះឡើយ